អូបងប្អូនអញងអូងឃើញពណ៌កូនគេបងប្អូននេះងចាញ់ចាញ់ងាយមកឡាញ់អូនវិញអើយងងអើយងអើយងចេះងបងប្អូនកាន់ហ្វាងនេះងអើពណ៌យើងងើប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 ពណ៌អឺនោះនោះអើងអើនោះនោះឡាញ់អូននោះនោះមកឡាញ់អូននោះអើអើងហើយនោះមកយកអូនហើយនោះមកយកអូនហើយនេះនោះងនោះនោះអាគេជប់ស្រឡាញ់អាហ្វាអាគេជប់អត់អាចពាក្យអត់ទេណាអត់អឺម៉ាក់ឡាញ់អូនហ៎អឺឡាញ់យងស៊ីនយ៉ាមកមកខាងកាន់ហ្វាមកអឺនោះនោះនោះអត់បងអូនណាចេះងបាទងបងអូនអើយងអឺងអូងងងតែអត់តែអត់ចេះងអីនោះអីនោះហើយហើយចេះញ៉ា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 លោកម៉ាក់យកអូននោះអឺតែយ៉ាងតែយ៉ាងអឺទៅទៅទៅអូនណាយងច្រើនណាស់នេះម៉ែឡែអូនស៊ីងនោះឆ្លៃអូនស៊ីងនោះអូនស៊ីងវិញកាហ្វាចេះញ៉ាញ៉ៃនោះនេះនោះអឺនោះនោះអើមកដែរមកដែរមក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 ដែរមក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 ប៉ាប៉ាមកអូអូនណែនណាអូនចំណែនមកប៉ាប៉ោប៉ាប៉ោមកអូអូនចំណែនណាចំណែនបងប្អូនអើយប៉ាប៉ោដែរតែប៉ាប៉ោអ៊ីប៉ាប៉ោដែរអ៊ីចុះទៅវាសួរលោកតាយីទៅសួរតាលោកយីវាសួរលោកតាលោកយីគីវអូកំវ៉ាចេះចំណែនបងប្អូនអើយចេះចំណែនចេះងល់ឥឡូវអូនឈុតធំក៏ឈុតធំឲ្យតាយីមើលអវ៉ាឈុតធំមកថាម៉ាចាំពុតមើលថាម៉ាចាំពុតមកអឺអូឡៃងោអូតាតម៉ាក់វិញតាតោះតម៉ាក់តាតាតម៉ាក់តម៉ាក់តាចំណែនអូតាអឺចាស់ហើយយើងយកមិនក្មេងទេស្រីចាស់តោះប៉ោប៉ោយ៉ាងស៊ីវិញតាចាញ់ណាមកឡាញ់កាន់ផាតាបងយ៉ងស៊ីវិញថ្ងៃនេះកត់ទុំរួយច្រើនបងប្អូនអរគ្នាបាទកត់ទុំរួយតាំងពីព្រឹកពេញមេឃបងប្អូនបាទច្រើនមែនតើខែនេះខែកត់ទុំរួយបងប្អូនហើយមិនកត់ទុំដូចហ៎ហើពេញហ្មងនេះឡើងពេញហ្មងកន្លែងខ្ញុំនេះបងប្អូនចង់មកអង្គុយគយគុណញ៉ាំសាច់អាំងអីមើលកត់ទុំរួយកត់ទុំរួយអីនេះមកហាងខ្ញុំហ្នឹងច្រើនមែនតើបាទហាសឹងសឹងបុកក្បាលបាទនេះជលមែនតើបាទហៅពេញបាទអានេះរៀងស្ទើរទៅពេលថ្ងៃពេលព្រឹកមកខ្ញុំបានច្រើនបងប្អូនច្រើនហ្មងបាទនេះស្កាស់ហ្មងបងប្អូនទីបងម៉ួយនៅខាងអូ5បាទកំងផ្សោមសឹងហ្នឹងថ្ងៃបងប្អូន5ប្រអប់មកប្រអប់10000ក៏យកទៅអាំងខ្លួនឯងចឹងណាបាទយើងថែមមានម្ទេសអូម្ទេសឆាទៀតណានេះគេអូម្ទេសហើខ្ទឹមក្រូចឆ្មានិងតាកាពិបងប្អូននេះបាទគាត់សុំទឹកកាពិយើងដាក់ឲ្យម្ដងកន្លះថងបងបាទហ្នឹងហើយចុចចុចនេះហើយគាត់កំងកសោមបងប្អូនទាំងអស់គ្នាបាទកសោមហ្មងគាត់ចូលចិត្តកសោមពេលខ្លះគាត់មកហូបនៅហាងទៅអរគុណណាស់សម្រាប់ការកំង
នៅខាងអី O5 ឯងដងស្វាយ O5 បងប្អូនម្ដង5ប្រអប់ប្រអប់10000ទេហើយទឹកកាពិដាក់ឲ្យគាត់ម្ចាស់ដៃគាត់ជួយចិត្តទឹកកាពិស្នាដៃហាងជួបពាក្យសាបាទម៉ោងរហូតបងប្អូនបាទគាត់អត់ចេះធំសរសើរគាត់អត់ចេះធំគាត់ញ៉ាំសឹងរាល់ថ្ងៃបងប្អូនថ្ងៃនេះក៏ទុំរួយច្រើនមែនបងប្អូនអស់នេះច្រើនហ្មងទុំរួយបាទឥឡូវវេលានេះគឺម៉ោង 7:05 ហើយបងប្អូនបាទនៅមេឃភ្លឺចាតែម្ដងយកមិញភ្លៀងបងប្អូនយកមិញភ្លៀងភ្លៀងឡើងមកទំហឹងហ្មងយកមិញយកឡើងមកវាយ9ជាងមេឃភ្លៀងបាទស្មាននេះអ្នកខ្លះក្បាលសម្រាប់ការងារអញ្ចឹងទៅបាទហាត់ប្រាណអញ្ចឹងទៅបងប្អូនម៉ោង5 6ហើយបាទខ្ញុំនេះគ្មានពេលទេការងារទាំងយប់ទាំងថ្ងៃបាទល្ងាចឡើងលក់ដូរអញ្ចឹងទៅការងាររាល់ថ្ងៃគឺអញ្ចឹងបងប្អូនអើយបាទរាល់ថ្ងៃគឺរវល់ឡារស់ស៊ីបាទការងារផងការរស់ស៊ីផងគឺនិយាយថាមមាញឹករវល់មែនទែនហ្មងរាល់ថ្ងៃនេះបាទគ្មានពេលសម្រាប់ទេបាទការចោះជួយប្រជាជនហ្នឹងដូចប្រាប់ខ្ញុំជួយដោយទឹកចិត្តទេសទ្ធាទេបាទមិនមែនដាតែអញ្ចឹងដូចគេទេបាទដាតែអញ្ចឹងដាច់បាយហើយបាទពោះអីអត់មានប្រាក់ខែអត់មានអីទេបាទគេមានប្រាក់ខែគេមានអីផ្សេងផ្សេងអញ្ចឹងណាសង្គមវាសនាធ្វើឡើងដោយទឹកចិត្តហើយកន្លែងកិច្ចការស៊ីធំណាស់បាទបងប្អូនមិនមែនតូចធម្មតាទេវាមកគួរសមដែរណាបាទអញ្ចឹងចោះជួយបងប្អូនឆ្លៀតបាទឆ្លៀតពេលទេបងប្អូនអរគុណបាទកន្លែងលក់ទូរស័ព្ទហាងទូរស័ព្ទក៏មិនដែរបានបើកដែរបាទដោយសារលៀវល់ពេកបាទបាទមួយរយៈទៀតត្រូវចោះទៅការងារទៅភ្នំពេញរៀងរាប់មួយខែប្រហែលសួរជាប្រហែលជា3 4 5ដងហើយបាទហ្នឹងហើយពីលវល់មែនតែនហ្មងបាទឥឡូវមានភ្ញៀវមកតុកឲ្យបងប្អូនបាទមកតុកបាទញ៉ាំមូកថាបាទមូកថាសាច់អាំងណាណាបាទហ្នឹងហើយបាទអាហ្នឹងបាក់ខ្មែរយើងគេហៅសុបសាច់អាំងខ្លះទៅគេហៅគោឡើងភ្នំបាទហ្នឹងហើយបាទភាសាថៃគេហៅមូកថាប៉ុន្តែខ្មែរយើងពិតច្រើនជាប់មាត់មូកថាដោយសារចក្រានហ្នឹងមិនចក្រានគោឡើងភ្នំសេរីមុនទេចក្រានផ្សេងថ្មីអញ្ចឹងយើងហៅមូកថាទៅបងប្អូនអរគ្នាឲ្យឆាប់ទៅភ្ញៀវគាត់កំងបុកងាវបន្ថែមទៀតបាទគប់សំជាមួយនឹងបុកកថាឫចគោឡើងភ្នំបុកលហុងងាវមិនខ្វះទេឥឡូវនេះក្មេងបាទញាតិមិត្តអ្នកភូមិគប់ដល់ចណែទៀតដល់ចណែទៀតផាច់ពទៀតដល់ចណែទៀតដែរចណែទៀតដែរចណែទៀតលើហើយចណែទៀតលើហើយណែនទៀតឡើយណែនទៀតឡើយណែនទៀតឡើយបុកលហុងងាវបងប្អូន